លំហាត់នេះជាលំហាត់សម្រាប់កូនៗថ្នាក់ទី1ដែលមានបំណងចង់សាកល្បងចូលរួមការប្រឡងនៅវិទ្យាអន្តរជាតិតើកូនៗអាចឆ្លើយសំណួរនេះបានត្រឹមត្រូវនិងរហ័សដែរទេតែចម្លើយរបស់កូនស្មើនឹងប៉ុន្មានដែរសម្រាប់ចម្លើយដែលត្រឹមត្រូវនោះគឺ5 times មានន័យថា5ដងប៉ុន្តែតើហេតុអ្វីបានជាចម្លើយស្មើនឹង5ដងតោះយើងមកមើលរបៀបគិតរកចម្លើយទាំងអស់គ្នាចំពោះនាឡិកាដែលបានបង្ហាញនៅក្នុងសំណួរត្រនិចម៉ោងនិងនាទីស្ថិតនៅត្រួតលើគ្នាត្រង់ម៉ោង 12:00 ហើយសំណួររបស់យើងគឺសួរអំពីចំនួនដងដែលត្រនិចម៉ោងនិងនាទីស្ថិតនៅត្រួតលើគ្នាក្រោយម៉ោង 12:00 និងមុនម៉ោង 6:00 ដោយសារតែត្រនិចនាទីដើរលឿនជាងត្រនិចម៉ោងហេតុនេះត្រនិចនាទីអាចដើរទាន់ត្រនិចម៉ោងរៀងរាល់1ម៉ោងម្ដងដូចនេះចាប់ពីក្រោយម៉ោង 12:00 និងមុនម៉ោង 6:00 ត្រនិចនាទីត្រួតលើត្រនិចម៉ោងចំនួន5ដងគឺនៅម៉ោង 1:00 2:00 3:00 4:00 និង 5:00 ដូចនេះចម្លើយដែលត្រឹមត្រូវគឺ5ដងអរគុណសម្រាប់ការតាមដានវីដេអូជួបគ្នានៅវីដេអូក្រោយ